បងប្អូនត្រូវការឡានចូលចការចូលអីត្រូវនេះសម្រាប់ដឹកអានេះម៉ាស៊ីនម៉ាស៊ុតប្រាដូលេខដៃតែឡាន Nissan Navara ឆ្នាំ02វាស្ទើរឆ្នាំតិចតួចហ្នឹងហើយហើយសិនប្រអប់លេខអែមពួកបងប្អូនត្រូវការអីអាចធ្លាក់ត្រង់បានដោះពុយបាត់ទៀតហ្នឹងហើយតាមមិនថាបច្ចេកឲ្យមើលឥឡូវគេដោះពុះចេញបាត់ទៀតហើយឥឡូវយើងមើលមកគប់មកជុំត្រៀមម៉ាស៊ីនប្រអប់លេខឲ្យឡាននេះកង់ថ្មីទៀតកាឡាកាប់តាមមុខកាឡាធម្មតានិយាយទៅស្ទើរឆ្នាំស្ទើររូបរាងខាងក្រៅតិចតួចបងប្អូនយើងមើលទៅឡាននៅសភាពបានប៉ុណ្ណឹងហើយតម្លៃធូរទេតម្លៃហ្នឹងហើយសម្រាប់បងប្អូនយកទៅជួយចការជួយដឹកទឹកត្រូវហើយនេះកំប៉ុង2កាប់តាខ្លាំងអានេះយើងដាក់សំណុំមកវាបងប្អូនយើងសំណុំប្រាដូទាំងលេខទាំងម៉ាស៊ីនមកបងនេះកាប់តាមកវាហើយហត់ស្រួលហត់សាកហើយហត់ស្រួល ពុនផ្លូវវាមានត្រឹមឆ្នាំ2022មានកាត់ជ័យត្រឹមត្រូវហ្នឹងហើយហើយពោះបងប្អូនចង់បានអីបងប្អូនអាចធ្វើការតំណងមកឥឡូវយើងឲ្យមើលប្លុកម៉ាស៊ីនហ្នឹងហើយម៉ាស៊ីនរបស់វាឡានប្រើអងថ្ងៃបងប្អូនយើងឡានប្រើការអងថ្ងៃអញ្ចឹងវាឃើញប្រឡាក់ដីតិចតួចហើយតែបងប្អូនយកទៅសម្អាតយកទៅអីហ្នឹងបានស្អាតហើយហើយចំពោះពុកម៉ែបងប្អូនចង់បានអាចធ្វើការតំណងមកហ្នឹងហើយយើងនៅមានហេលុចមួយគ្រឿងទៀតតែយើងឲ្យមើលនេះសិនចាំវីដេអូក្រោយធ្វើអាហេលុចឲ្យមើលមួយទៀតហេតឡានដឹកមានច្រើនហ្នឹងហើយបងប្អូនអាចធ្វើការតាក់ត្រង់មកខាងក្នុងវាក៏នោះស្អាតអីគួរសមដែរបងប្អូនណាតែយើងអាចបានសម្អាតវាឡានទៅយកមកសម្រាប់តម្លៃធូរធូរ3000ជាងនិយាយគ្នាបាន3000តិចសិនដំណើរការល្អហើយនៅអែមសិនខ្លាំងណានេះខ្ញុំរត់សាកហើយកងទ័រ8 9អីរត់កន្លែងដៃបានឡាននេះឃើញថាចាស់ចឹងឯងប៉ុន្តែអែមណាហ្នឹងហើយសាក់ស៊ីក៏នៅអែមដែរបងប្អូននេះសាក់ស៊ីវាអត់ងាយពុកងាយអីទេពួកនេះហ៎ពួក Nissan ពួកសេរីទៀតណាអែមអែមហ្នឹងហើយគ្រាន់តែថាម៉ាស៊ីនវាដូរចោលអស់ហើយយើងដាក់ម៉ាស៊ីន Prado ពួកអីនៅយើងនេះគេនិយម Prado លេខដៃហ្នឹងហើយចូលចការអែមណាហើយបងប្អូនត្រូវការបងប្អូនធ្វើការតំណត្រង់មកទីតាំងនៅរតនគិរីបើកដល់ណាក៏បានដែរឡាននេះយើងថតឲ្យមើលមួយជុំសិនហ្នឹងហើយនេះបងប្អូនត្រូវការដឹកផ្លែឈើដឹកគ្រឿងសមុទ្រគ្រឿងអីត្រូវនេះហត់មកឆ្ងាញ់ហត់អត់ចេះឡើងកដៅចេះអីទេហត់ហើយអស់ហើយហើយនិយាយទៅឡានប្រើការរងថ្ងៃខ្ញុំទំតកាត់យកមកបានហើយចំពោះបងប្អូនត្រូវការកម្មរីកាត់ត្រង់ក៏យើងនៅមានដែរប៉ុន្តែនៅហើមនេះយើងអាចកាត់បានតម្លៃវាខ្ពស់ជាងកម្មរីស្វិតកម្មរីហើមម៉ាស៊ីនឆ្លាមឯកសារគ្រប់ខាងក្នុងវានៅស្អាតដល់បងប្អូនយើងហ្នឹងហើយពន្ធផ្លូវវា25រួចហើយបងប្អូនត្រូវការតាក់ទងមកនេះហើមវាអាចកាត់ត្រង់បានណាហើយអានេះវាក៏ត្រូវនេះអី free នេះឲ្យមួយយកចាប់ខ្លួនឯងហើយបងប្អូនធ្វើការតាក់ត្រង់មកធានាម៉ាស៊ីនប្រអប់លេខឲ្យកាងដែកទៀតណាកាងប្រយុទ្ធឡាននេះធានាថាអែម។ រត់ស្រួលព្រោះអីខ្ញុំបើកសាកហើយខ្ញុំធ្វើតេស្តឲ្យអស់ហើយកាប់បតាឲ្យប៉ុងមុខប៉ុងក្រោយដើរទាំងអស់ដំណើរការទាំងអស់ហ្នឹងហើយសម្រាប់បងប្អូនយកចូលចការចូលព្រៃអីត្រូវហ្នឹងហើយហើយតម្លៃធូរទេបងប្អូនចឹងសាច់ដៃនៅខៀវនេះខៀវអានេះថ្នាំស៊ីនបាទនេះថ្នាំបាញ់ហើយប៉ុន្តែស្លកណាអានេះថ្នាំស៊ីនសងខាងទ្វារអីហ្នឹងនៅសល់ស៊ីនច្រើនដែរឡានេះតែណាស់នេះហើយនៅមានថ្នាំស៊ីនទៀតខ្ញុំសល់ម្សៅហើយហ្នឹងហើយ OK បងប្អូនត្រូវការបងប្អូនអាចតាក់ទងមកហ្នឹងហើយហើយលេខទូរស័ព្ទខ្ញុំដាក់នៅក្នុងវីដេអូហ្នឹងគឺមានជា Telegram ដែរបងប្អូនអាចចង់ដឹងពីព័ត៌មានលម្អិតឬក៏ព័ត៌មានឡាននោះផ្ទាល់អាចតាក់ទងតាម Telegram បានហ្នឹងហើយ។ OK។